មិនដែលហ៊ានងើបក្បាលលេងជាមួយនឹងយួនទេបាទគឺតែងតែខ្ញោបខ្ញោបតែមិនមែនតែនឹងហើយយើងឃើញហើយបងប្រជាពលរដ្ឋយើងអ្នកស្នេហាជាតិពលរដ្ឋយើងដែលជាម្ចាស់ស្រុកតែងតែនិយាយអីប៉ះតិចតួចឲ្យតែលឺពាក្យយួននេះភ្លាមនឹងគឺដឹងតែពីគុកច្បាក់តែម្ដងបាទប៉ុន្តែថ្ងៃនេះក្នុងអាទិត្យនេះយើងបែរជាឃើញណែមានការប្រតិកម្មហ៊ុនសែននឹងទៅលើរដ្ឋាភិបាលវៀតណាមនឹងខ្លាំងតែមែនទែនណែគេអធុគឺកម្ពុជានឹងគេធ្វើអីដើម្បីទៅប្រយោជន៍កម្ពុជាមិនមែនស្ដាប់តាមស្ដាប់តែអ្នកឯងអីទេបាទនេះយើងឃើញការប្រតិកម្មរបស់លោកហ៊ុនសែនខ្លាំងខ្លាំងនេះវាធ្វើឲ្យប្រជាពលរដ្ឋនឹងបាទគាត់សប្បាយចិត្តឃើញថាដែលសម្ដាលោកហ៊ុនសែនជាអ្នកស្នេហាជាតិអីចឹងទៅបាទបាទនេះនេះក៏ជាចំណាប់អារម្មណ៍មួយដែលខ្ញុំចង់ឲ្យលោកពុទ្ធពិចារណាថាតើការលើកឡើងដល់អស្ចារ្យក្លាហានដែលធ្វើឲ្យប្រជាពលរដ្ឋមានការទ្រាំទ្រដល់លោកហ៊ុនសែននឹងច្រើននឹងតើវាពិតជានាំមកនូវផលប្រយោជន៍ជាតិនៅក្នុងការជាលើករបស់លោកហ៊ុនសែនឬក៏វាក៏ជាគ្រាន់តែជាប្រជាមិត្តថត់ដល់ក្នុងពេលដែលលោកហ៊ុនម៉ាណែតនឹងគាត់អស់ដែរដោយថាគាត់អត់ទៅមានប្រជាភិបអបជាប្រជាភិបដូចធ្លាក់ចុះយើងឃើញហើយក្នុងការលោកហ៊ុនម៉ាណែតអីគាត់ធ្វើការជួបផ្សេងសំណាលឬក៏អីតាមទូរទស្សន៍អីហ្នឹងយើងឬក៏យើងក៏អត់ឃើញមានប្រជាជនឬក៏អីចូលទៅឡាយទៅអីច្រើនទេបាទគឺដូចជាកណ្ដោកដៃមែនទែនអញ្ចឹងក្នុងគោលដៅជីកប្រេងនេះតើវាជាការជីកពេកពេកមែនដែរឬទេឬមួយគ្រាន់តែជាប្រជាបិទ្ធដើម្បីតាក់ទាញប្រជាពលរដ្ឋឲ្យធ្លាក់ក្នុងមនោចិត្តក្នុងគោលដៅនយោបាយដើម្បីជា selection out ដើម្បីជាការគ្រប់គ្រងដល់បាក់របស់គាត់យ៉ាងម៉េចបាទនេះក៏កន្លែងនេះក៏ដែរចង់សួរដែលលោកពុបេតិចមើលមុននឹងយើងចូលទៅនឹងដែលប្រតិបត្តិយើងសម្រាប់ដែលមហានិភ័យឬជាសំណាងរបស់កម្ពុជាបាទតើអាចមានទស្សនៈបានទេបាទបាទសូមអរគុណបងញញភាពហើយសូមជម្រាបសួរពុកម៉ែបងប្អូនជនជាតិដែលតែងតែចូលរួមជាមួយនឹងគេហទំព័រសង្គ្រោះជាតិអាល់បតាកាណាដារៀងជារៀងរាល់ថ្ងៃផងដែរហើយខ្ញុំក៏តែងតែតាមដានតាមបណ្ដាញសង្គមនេះហើយឃើញទាំងអ្នកវិភាគអំពីព្រឹត្តិការណ៍អ្វីមួយដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាគឺតែងតែមានអ្នកវិភាគទាំងអ្នកវិភាគដូបាយក៏មានទាំងអ្នកវិភាគជំនាញក៏មានទាំងអ្នកវិភាគតាមបណ្ដាញសង្គម Facebook ក៏មានទាំងអឺនៅពីបែបកំ plaign ពួកកំ plaign អីក៏មានគ្រប់បែបយ៉ាងគឺទស្សនវិជ្ជានៅពេលបច្ចុប្បន្នបើសិនបើយើងយកចិត្តទុកដាក់តាមដានស្ដាប់អ្នកទាំងអស់នោះបន្តិចទៅខ្ញុំគាត់ថាបើជាមិនពិបាកក្នុងការយល់ចំពោះការវិវត្តនៃស្ថានភាពនយោបាយវិវត្តនៃការកសាងជាតិនិងកសាងមាតុភូមិរបស់យើងទេបងប្អូនជនជាតិហើយចំពោះខ្ញុំដូចជាមិនខ្ញុំចាប់អារម្មណ៍ដែរប៉ុន្តែបើតាមអ្វីដែលខ្ញុំបានទទួលដំណឹងនោះគឺខ្ញុំគម្រោងនេះមានយូរហើយមិនមែនទើបតែមានពេលប្រហែលថ្ងៃនេះទេបងប្អូនជនរួមជាតិគឺគម្រោងនេះបើតាមខ្ញុំដឹងនោះគឺតាំងពីអាណត្តិមុនគេរួចជីតាំងពីលោកសុនចន្ទថុលនៅជារដ្ឋមន្ត្រីក្រសួងសាធារណការនោះគឺធ្លាប់ឮគាត់និយាយថាការជីកព្រែកជំនាន់នោះគឺស្មើនឹងការធ្វើផ្លូវល្បឿនលឿនបើតាមអ្វីដែលខ្ញុំស្ដាប់មិនភ្លេចទេតាមខ្ញុំធ្លាប់បានចូលរួមជាមួយនឹងសាខាសាលាឬគាត់ក៏ធ្លាប់លើកអំពីព្រែកជីកនេះផងដែរហើយក៏ហ៊ុនសែនក៏ធ្លាប់លើកជាច្រើនដងមកដែរប៉ុន្តែការនោះបើតាមខ្ញុំដឹងគឺតាមវិញខ្ញុំដឹងលើថាអត់គម្រោងមានប៉ុន្តែគាត់ថាអត់មានលុយជីកហ្នឹងហើយអត់មានលុយជីកប្រហែលជារហូតមកដល់ប្រហែលថ្ងៃនេះពុពេញទៅដោយកម្ដៅឡើងអំពីការជីកព្រីជីកព្រេងនេះ
ហើយក៏មានប្រតិកម្មពីអ្នកនាំពាក្យរដ្ឋាភិបាលយួនមានស្ថានទូតយួនអីនេះជាច្រើនហើយជាពិសេសគឺលោកហ៊ុនសែនខ្លួនឯងផ្ទាល់បាទខ្ញុំគិតថាប្រហែលជាកត្តាដែលលោកហ៊ុនសែនស្រ័យគឺកត្តាខ្វះលុយកសាងច្រើនជាងគោលបំណងនៃការចង់ជីកព្រៃនេះតែបើសិនបើព្រៃជីកព្រៃនេះវាអស់ជាងប្រហែលដូចជាមកដល់10,000លានជាងវាអស់ច្រើនណាស់ហើយមិនដឹងថាកម្ចីចិនហ្នឹងចិនឲ្យបានគ្រប់ឬនៅបើចិនឲ្យគ្រប់អាហ្នឹងខ្ញុំគិតថាมันពិបាកទៅស្រែកអីច្រើននេះបើត្រូវការធ្វើដូចជាទៅល្បឿនលឿននេះអីទៅវាមានលុយគ្រប់គ្រាន់ធ្វើហ្មងអត់ចាំស្រីប៉ុណ្ណាបើតាអ្វីដែលខ្ញុំដឹងប្រហែលជាមកពីអត់លុយអត់លុយហ្នឹងបើតាហ៊ុនសែនស្រែកទី1គឺស្រែកដើម្បីចង់លើកមូលមាត់ខ្លួនឯងក្រោយពីស្ថានភាពនយោបាយផ្លាស់ប្ដូរមេដឹកនាំទៅក៏ហ៊ុនសែនស្ងាត់អញ្ចឹងទៅដើម្បីចង់ឲ្យគេរំលឹកឈ្មោះគាត់ចង់ឲ្យគេស្វែងយល់អំពីគាត់ឡើងវិញក៏គាត់មកតំណាងឲ្យនាយករដ្ឋមន្ត្រីស្រីក្រៃក្រៃតែពិតវាខុសគោលការណ៍ដែរវាខុសគោលការណ៍ក្នុងនាមអ្នកដឹកនាំដែរយើងសមាជិករដ្ឋត្រតាមតែជាប្រធានព្រឹទ្ធសភាអីហ្នឹងមិនគួរទៅជាងជាងងដល់ទៅការជីកព្រៃទេអានេះជាគម្រោងរបស់រដ្ឋាភិបាលទេមិនមែនជាគម្រោងរបស់ព្រឹទ្ធសភាមិនមែនជាគម្រោងរបស់រដ្ឋសភាទេអ្វីដែលត្រូវនិយាយហ្នឹងគឺត្រូវតែលោកហ៊ុនម៉ាណែតមកនិយាយគណៈបកប្រតិបត្តិខ្ញុំប្រតិបត្តិនឹងស្ថាប័នប្រតិបត្តិអ្នកនិយាយមកត្រូវអញ្ចឹងហ្នឹងបាទបាទស្ថាប័នកសាងបានត្រូវស្ថាប័នអភិវឌ្ឍអីបានត្រូវបើអានេះចំពោះក៏ទូនីតិអញ្ចឹងហើយបើយាមពីទូនីតិរបស់រដ្ឋាភិបាលហ៊ុនសែនខុសលើកមកនិយាយនេះគឺខុសធម្មតាឲ្យឧបនាយករដ្ឋមន្ត្រីឲ្យរដ្ឋមន្ត្រីឲ្យជួររដ្ឋាភិបាលគេលើកឡើងអានឹងបានត្រឹមត្រូវជាងឬក៏លោកពេយើងនឹងហើយយើងដឹងហើយលោកហ៊ុនសែនគាត់ធ្វើអីគាត់តែងតែងងាងតែគាត់តែឯងតែម្ដងថ្ងៃគាត់មិនដែលយើងក៏ដឹងថាគាត់ជាមនុស្សដែលរំលោភរដ្ឋធម្មនុញ្ញដែរច្បាស់ណាស់អានឹងយើងចំពោះគាត់បាទជាងងាងរំលោភច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាយើងតែត្រង់តែម្ដងតែទំនឹងគាត់បានលើកឡើងហើយយើងអំពីបញ្ហាប្រេងនឹងដូចលោកពុបេតបានលើកឡើងអញ្ចឹងថាកាលពីឆ្នាំមុននឹងខ្ញុំមិនហែកភ្លេចឆ្នាំ2023នឹងប៉ុន្តែដូចក្នុងខែកក្កដាដែលបាននិយាយសាសងប្រជុំជាមួយនឹងបានដើមចិននឹងអ្នកជំនួយថានឹងកសាងប្រេងនឹងឲ្យជួយនឹងវាអស់ទឹកលុយមកចុច1.7ពលានណាដែលជាកម្ចីមកពី corporation ពីការដាក់ហ៊ុនរបស់ដែលទៅហ៊ុនចិននឹងគេនឹងចេញមកឲ្យប៉ុន្តែកាលពីព្រឹកថ្មីហ្នឹងក៏ឃើញលោកហ៊ុនសែនហ្នឹងគាត់និយាយផ្សេងដូចខ្ញុំដូចមិនដឹងថាគាត់ហ្នឹងយកលុយមកធ្វើឬគាត់និយាយមួយយ៉ាងគាត់និយាយថាយើងគាត់នឹងដែលទៅគាត់នឹងខំដែលអង្គាសលុយដល់អង្គញាដែលមានមានហ្នឹងដើម្បីមកធ្វើប្រេកហ្នឹងអីចឹងទៅណាអាហ្នឹងហើយហើយអានេះដូចវាកន្លែងហ្នឹងដូចវាបច្រាស់ទីហ្មិចណាគាត់ចង់លាក់បាំងការកម្ចីឬយ៉ាងម៉េចខ្ញុំមិនយល់កន្លែងហ្នឹងដែរបាទអញ្ចឹងបាទដែលយើងមកនិយាយអំពីការជីកប្រេកហ្នឹងវាប៉ះពាល់មកដល់ប្រធានបទយ៉ាងណានៅក្នុងន័យថាតើវាជាមហានិភ័យឬក៏ជាសំណាអញ្ចឹងខ្ញុំក៏ការតាមដានរបស់ខ្ញុំក្នុងគោលនយោបាយពិភពលោកក៏បានឲ្យច្បាស់ដឹងយើងនិយាយថាជាដឹងហើយថាមហាអំណាចទាំងពីរដែលកំពុងតែប្រជែងគ្នាខ្លាំងតែមែនទែនគឺមានអាមេរិកាំងហើយនឹងចិនហ្នឹងគឺថាខ្លាំងមែនទែនហើយអាទិត្យមុនហ្នឹងក៏យើងបានដឹងដែរថាដែលលោកអានតូនីប្លីនខិនហ្នឹងគាត់ជារដ្ឋមន្ត្រីក្រសួងការបរទេសហ្នឹងដែលបានទៅបាទដែលបានទៅចិនហ្នឹងណាទៅចិនហ្នឹងហើយទៅនឹងគាត់កណិតគោដៅរបស់គាត់ហ្នឹងគឺចង់ផ្សារចងមិត្តភាពជាមួយនឹងដែលចិនហ្នឹងដែលឲ្យបានចិត្តខិតនឹងគ្នាជៀសវាងដែលកុំឲ្យមានការប៉ុនច្រឡំណាច្រឡំគ្នាបង្កបង្កើតសង្គ្រាមអីមិនចង់ឲ្យមានទេអានឹងគេឲ្យនិយាយថា stain ហ្នឹងគឺចង់បានន័យថាអញ្ចឹងទី1ទី2
កូនអើរបស់គាត់ហ្នឹងគឺគាត់ចង់អចង់ប្រាប់ថាមិនអោយចិនហ្នឹងជួយឧបត្ថម្ភអីជាអាវុធគេហៅថាអាវុធគេថា semiconductor ហ្នឹងគឺជាឈីបអីដើម្បីជួយទៅដល់ប្រទេសរុស្ស៊ីទេពីព្រោះប្រទេសរុស្ស៊ីហ្នឹងកំពុងតែដែលនេះហើយដែលប្រទេសមហាអំណាចធំមកហើយហើយដល់ដល់ពេលណាដែលចិនហ្នឹងជួយទៅទៀតអាវុធទំនើបឯងគាត់ឯងនឹងអាសិនកណ្ដាក់តើងកណ្ដាក់ខ្លាំងធ្វើឲ្យអាវុធដែលហើយនឹងដែលរបស់ប្រើប្រាស់សភាវុធរបស់ដែលអឺសូវៀតនឹងកាន់តែមានភាពខ្លាំងក្លាហើយបានវាលុកឈ្លានពានប្រទេសយូក្រែននឹងបានតាមចិត្តបាទហើយយើងដឹងហើយទម្រាំតែប្រទេសយូក្រែននឹងបានជំនួយពីអាមេរិកដើម្បីបន្តទប់ទល់ជាមួយនឹងប្រទេសជាមួយនឹងការឈ្លានពានរបស់សូវៀតនឹងគឺយើងឃើញហើយថាទម្រាំតែបានដែលគណៈដែលបកទាំងពីរនឹងគេសម្រេចចិត្តណែសំស្របគ្នាឲ្យដែលមានគណៈបកខាងគណៈបកអភិរិយមរបស់ដែលគេហៅថាសាធារណរដ្ឋសាធារណរដ្ឋរបស់អាមេរិកនឹងដែលមាន26នាក់ហើយគណៈបកខាងជូបៃដិននឹងរដ្ឋអាជាគណៈបកវិទ្យបតៃនឹងអាសាធម្នាក់បានដែលសម្រាប់ចិត្តជួយឲ្យដំណើរការកម្ចីនេះកើតឡើងគឺទឹកប្រាក់ចំនួន95ពាន់លានអញ្ចឹងទឹកប្រាក់95ពាន់លាននេះគឺជាជំនួយឲ្យទៅយូក្រែននឹង61ពាន់លានដើម្បីទិញអាវុធវិញខ្លីទប់ទល់ជាមួយនឹងការជំនាញរបស់សូវៀតរីឯទឹកប្រាក់26លានទៀតជូនទៅដល់ប្រទេសបាទប្រទេសដែលអ៊ីស្រាអែលណែដើម្បីអីដើម្បីទប់ស្កាត់វាយលុកដែលបំបាក់ដើម្បីទៅលើពួកហាម៉ាស់ដែលបានចាប់ចាប់ចម្រិតដែលហោះទេជនជាតិអ៊ីស្រាអែលហ្នឹងបាទបាទហើយឥឡូវនេះបន្តសង្គ្រាមខ្លាំងមែនទែនថ្ងៃនេះក៏ឃើញថាគោលដៅរបស់ប្រទេសអ៊ីស្រាអែលនឹងវាយនៅតំបន់កាហ្សាដែលតំបន់ធំបំផុតហ្នឹងដែលអ៊ីស្រាអែលដែលធ្វើឲ្យយើងដឹងហើយសង្គ្រាមនៅក្នុងប៉ាឡេស្ទីនហ្នឹងគឺងាប់មនុស្សដល់ថ្ងៃនេះគឺទុំដែល30000អ្នកជាងហើយហើយនៅតែបន្តដោយសារពួកអ៊ីស្រាអែលហ្នឹងគេអស់ពួកដែលហាម៉ាស់ហ្នឹងវាមិនព្រមដោះលែងចំណាត់ខ្មាំងដែលចាប់ទៅនឹងបាទឥឡូវនេះឃើញពួកហាម៉ាស់ហ្នឹងវាបានចេញមកនៃចរចាជាមួយអ៊ីស្រាអែលនឹងអ៊ីស្រាអែលធានាថាឲ្យដោះលែងពួកគេមកនឹងបញ្ឈប់នៅការបាញ់គេថាគេនឹងដែលអ៊ីស្រាអែល fire នឹងត្រូវបញ្ឈប់រយៈពេលខ្លីនឹងហើយប៉ុន្តែការចរចានឹងថាលែងហើយមិនទាន់លែងអញ្ចឹងវានៅតែអាម៉ាស់នឹងពួកខាងដែលភារកម្មនឹងវានៅតែដែលព្រមផងមិនព្រមផងអញ្ចឹងធ្វើឲ្យអ៊ីស្រាអែលនឹងគឺថាអ្នកត្រូវតែតាំងចិត្តវាយកំចិចនៅតំបន់កាតានឹងដែលមានកងដ៏ធំមន្ទីរពេទ្យក៏ធំហើយគេដែលអ៊ីស្រាអែលនឹងគិតថាដែលមានចំនួនអ្នកតអ្នកដែលពួកអាហាម៉ាស់ភិរកម្មនឹងចំនួន6000អ្នកនៅក្នុងនឹងដែលត្រូវតែកំចិចបាទនេះចំពោះបញ្ហានឹងបាទរីឯដែលយើងរីឯលោកដូណាល់ប្លិនកិនដែលមកចរចាមកបញ្យលប្រាប់ទៅជួបនឹងដែលចិននឹងដើម្បីសំដែងណាបាទនភាពចិត្តនេះនឹងឥឡូវនេះបែជាចិននឹងត្រូវបានអាស៊ីចំពីងនឹងបានដែលចាក់មួយខ្នាយទៅលើដែលទៅលើលោកនឹងហើយក៏ទូកអបតិដល់អានធនីភ្លៀងកិននឹងដោយថាអីលោកឈិនចំពីងនឹងគាត់និយាយថាអាមេរិកមកនិយាយអីមកនិយាយអីសំរុំណាមកនិយាយត្រឹមត្រូវតែនិយាយអ៊ីចេះធ្វើអ៊ីចោះណាវាគាត់ពាក្យសច្ចៈខ្លួនឯងអញ្ចឹងអ្វីដែលចិននឹងចង់និយាយទី1គឺចិននឹងគាត់ថាចិននឹងវាខឹងខ្លាំងនៅពេលដែលអាមេរិកនឹងបានតែចូលរួមសមយុទ្ធជាមួយនឹងប្រទេសហ្វីលីពីនមួយនឹងកេរខាងត្បូងដើម្បីទប់ទល់នៅអំណាចនៃសមរភូមិត្បូងដែលចិននឹងបានឈានជើងវាទីចូលទៅទឹកដីរបស់ហ្វីលីពីនរបស់ជប៉ុនរបស់ដែរបាទរបស់កូរ៉េខាងត្បូងបាទអញ្ចឹងការសង្យុត្តគ្នានេះគឺដើម្បីពង្រឹងនិងរក្សានៅឯកនៅទឹកដីនិងឯករាជ្យទឹកដីរបស់គេអញ្ចឹងធ្វើឲ្យចិននឹងមួខ្លាំងមែនទែនថាចិននឹងបាននិយាយថាអាមេរិកកំពុងតែនិយាយអញ្ចេះធ្វើអញ្ចោះ
ណាគឺបានជំនួយឥឡូវនេះបានជំនួយលុយទៅឲ្យយូក្រែនជំនួយលុយទៅបង្កើតសង្គ្រាមអីចឹងទៅហើយបញ្ញូហើយចកជំនួយលុយក្នុងទឹកប្រាក់95ពលានហ្នឹងទៅឲ្យប្រទេសដែលឲ្យប្រទេសដែលឲ្យកោះតៃវ៉ាន់ហ្នឹង8លានដែរបាទអញ្ចឹងចូលក្នុងនៃហ្នឹងគឺដើម្បីទទួលនៅដែរជាមួយនឹងមហាយៈចិនបាទអញ្ចឹងឲ្យធ្វើឲ្យចិនហ្នឹងខឹងខ្លាំងមែនទែនធ្វើខឹងមែនទែនថាវាកាន់តែដែរកាន់តែថាដែរវាកាន់កាន់តែចូលវាគឺកាន់តែជ្រៅណាហើយយើងដឹងហើយថាទឹកដីកោះតៃវ៉ាន់នេះគឺជានៅក្រោមអធិបតីធម្មនយភាពរបស់ចិនពេកកាំងតែម្ដងគឺនេះជាការសម្រេចរបស់ដែលការព្រមព្រៀងអន្តរជាតិទឹកដីតែបាននេះគឺនៅក្រោមការត្រួតត្រារបស់ចិនដែលមិនមែនគឺមិនមែនជារដ្ឋដាច់រដ្ឋឯករាជ្យទេណាហើយអាមេរិកក៏ឆ្លើយថាដែរថាទឹកដីតែបាននេះគឺកោះតែបាននេះគឺជាទឹកដីរបស់ដែលចិនក៏ប៉ុន្តែអ្វីដែលអាមេរិកមិនអាចដែលមិនអាចដែលបណ្ដោយឲ្យដែលតែបាននេះរងគ្រោះពីព្រោះដោយសារនៅដែលហុងកុងហ្នឹងគឺចិនអត់បានដែលគ្រប់នៅពាក្យសញ្ញានៅពាក្យសន្យាទេនៅពេលដែលអង់គ្លេសដកចេញទៅហ្នឹងគឺថាឲ្យហុងកុងរក្សានៅអ្វីដែលអង់គ្លេសមានហ្នឹងច្បាប់របស់អង់គ្លេសអីដែលគេរាប់អង់គ្លេសហ្នឹងនៅឲ្យហុងកុងប្រើដដែលត្រឹមត្រូវតែចិនបានសញ្ញាព្រមតែបែរជាទីបំផុតនៅពេលដែលបំពេញបំផុតទៅបែរជាចិននឹងប្រើអំណាចគម្រៀងទូត្រាពេញលេងតថ្ងៃធ្វើបាបពួកដែលហុងកុងខ្លាំងមែនទែនឥឡូវនេះដូចគ្នាពេលនេះនៅពេលចិនកំពុងទន្ទ្រានខ្លាំងមែនទែនហើយចិនក៏កំពុងដាក់ទម្ងន់ទៅលើអាមេរិកតែហេតុអីបានជាការពារអ្នកឯងនោះដៃជើទៅលើកោះតៃវ៉ាន់ដែលជាកោះរបស់ប្រទេសចិនទេហើយអ្នកឯងនឹងស្បត់នៅដែលអ្នកឯងនឹងរំលោភនៅសិទ្ធិសញ្ញារបស់ដែលអង្គការសហប្រជាជាតិដែលបានប្រកាសរួចហើយពេលហ្នឹងក៏សារអាមេរិកក៏បានបញ្ជាក់ដែរថាខ្លួនមិនបានការមិនបានទៅរៀបរៀងដែលតៃវ៉ាន់នេះដែលជាប្រទេសដែលជាដែលដែនដីរបស់ដែលចិននោះទេក៏ប៉ុន្តែអ្វីដែលអាមេរិកមិនយ៉ាងចង់មិនចង់ឃើញនោះគឺមិនចង់ឃើញដែលចិនហ្នឹងមករំលោភប្រើដែលប្រើយោធាកម្រៀងកំហែងបាញ់សម្លាប់បង្កសង្គ្រាមលើតៃវ៉ាន់គឺចង់ឃើញចិនហ្នឹងធ្វើម៉េចអូទៀងកោះនឹងទៅបានដោយស្រួលដោយគ្មានការទរិះកំហែងអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងងាកមកលើបញ្ហានឹងហើយយើងឃើញថាការសមយុទ្ធអីហូហែពីការដែលពីជប៉ុនពីអង់គ្លេសពីអីហើយអង្គពីដែលកូរ៉េខាងត្បូងពីហ្វីលីពីនគឺកំពុងត្រៀមក៏ដូចជាគេដូចជាដាក់ខ្សែគេហៅថាដាក់ប្រកាយនៅប្រព័ន្ធដែលការពារទប់ស្កាត់មីស៊ីលផងអញ្ចឹងធ្វើឲ្យចិនហ្នឹងគាត់កខ្នះខ្នែងពង្រីកឥទ្ធិពលដែរនៅពេលនេះដោយគាត់លើកឡើងថាការធ្វើអ្វីរបស់ចិនគឺតែដើម្បីតែទឹកដីរបស់ចិនតែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងពេលនេះចិនក៏បានចូលរួមជាមួយនឹងប្រទេសបង់ក្លាដេសការទឹកមុននេះចូលរួមនឹងបង់ក្លាដេសជាមួយនឹងស្រីលង្កាសមយុទ្ធដូចគ្នាដើម្បីពង្រីកនឹងអធិពលរបស់គេនៅលើដែលតែបង្ហាញអធិពលរបស់គេបាទទន្ទឹមនឹងហើយនេះហើយដែលខ្ញុំលើកឡើងជាហោហែនេះដោយសារវាពាក់ព័ន្ធទៅនឹងប្រជាជាតិហ្វូណាន់នឹងឯងបាទអញ្ចឹងហេតុអីបានជាដែលហ៊ុនសែននឹងហេតុអីបានជាចិននឹងត្រូវការដែលពង្រីកអធិពលខ្លាំងម្ល៉េះពីព្រោះដោយសារអធិពលអាមេរិកកំពុងតែដែលបាទកំពុងតែចាប់ដៃនេះយ៉ាងស្អិតដែលដើម្បីសហការដែលក្នុងការដែលចិននឹងបានរលុបអំពៀននៅលើសមុទ្រកណ្ដាលនឹងឯងបាទអញ្ចឹងវាជាចំនួនរបស់មហាអំណាចទាំងពីរតែធ្វើឲ្យយើងនឹងវាប៉ះពាល់ដល់ប្រទេសតូចតាចដែលចិនពេលនេះគាត់ដង្ហើមដកដើម្បីបន្តលាតសន្ធឹងទៅលើអាស៊ីអាគ្នេយ៍នឹងដើម្បីឲ្យចាប់បានកម្ពុជាឡាវនឹងក្នុងដៃអនឡាញបន្តដាក់អាណានិគមជន់បន្តទៅគ្រប់គ្រងឬក៏នៅម៉ាឡេម៉ាឡេយូឥណ្ឌូនេស៊ីសិង្ហបុរីថៃឡែនអីអស់នឹងវៀតណាមអស់នឹងអញ្ចឹងចិនត្រូវតែចាំបាច់ណែនឹងដែលឥឡូវនេះគេដឹងថាចិនកំពុងតែបង្កើនកងទ័ពយ៉ាងច្រើនហើយថាវិការជាតិគេមិនខ្វល់ទេការដាក់ទុនសេដ្ឋកិច្ចក៏ដោនយ៉ាងខ្លាំងតែអ្វីសំខាន់នោះគឺអ្នកដឹកនាំសិជាពេលនេះគឺ
ថាបីដូចជាចង់បកកសង្គ្រាមយ៉ាងខ្លាំងដើម្បីលៀកសិទ្ធិអំណាចរបស់ខ្លួនជាពិសេសនឹងដើម្បីបញ្ជាក់ដែលឲ្យប្រជាឲ្យដែលប្រទេសទាំងអស់នឹងមើលឃើញថាចិនពិតជាមានភាពក្លាហានដែលខ្លួននឹងដែលប្រើអំណាចទៅទាញយកតៃវ៉ាន់ឲ្យបានអឺឲ្យបន្តមកនេះគឺយើងឃើញហើយថាក្នុងគំនិតដែលអ្នកដងខ្មែរកំពុងតែដែលស្រមើស្រមៃអំពីប្រេជីហ្វូណាន់តេជោនេះគឺប្រកាសណាគឺជាឥទ្ធិពលចិនដែលចិននឹងគឺមានគោលដៅក្នុងការសបស្រាយយុទ្ធពង្រីកឥទ្ធិពលយុទ្ធសាស្ត្រដែលប្រើកងយោធាតាមដែលយើងធ្លាប់មានមកហ្នឹងគឺច្បាស់ណាស់នឹងដែល